សួស្តីអ្នកនរគ្នាបាទថ្ងៃនេះដែរបាទយើងមកធ្វើការបាទដូរជាមួយនឹងប្រេងម៉ាស៊ីនបាទប្រភេទម៉ូតូបាទ Yamaha PG1 ហ្នឹងហើយបាទបាទសំខាន់ប្រេងម៉ាស៊ីនបាទថ្ងៃនេះយើងដូរប្រេងម៉ាស៊ីនជាមួយនឹងបាទម៉ូតូ7100ហើយនឹងតម្រងប្រេងបាទ Yamaha ហ្នឹងហើយ OK តោះសំខាន់ម៉ូតូបាទយកមកអត់សូវជិះទេមិនតបានមក trip ទេបាទហ្នឹងហើយប៉ុន្តែយកមកហ្នឹងគឺថាប្រេងម៉ាស៊ីនយើងអត់បានដូរអីម្ដងទេបាទផែនេះនៅបាទគ្រាន់បើឲ្យប្រើការបាន OK តោះឥឡូវយើងធ្វើការបាទជាមួយនឹងដូរប្រេងទាំងអស់គ្នាត OK បាទឥឡូវនេះយើងធ្វើការដោះម៉ាក់គេបាទយើងមើលកម្រិតធ្វើការប្រេងម៉ាស៊ីនរបស់យើងបាទនៅសល់ប៉ុណ្ណាហើយជាតិម្អិលប៉ុណ្ណាអញ្ចឹងណាតោះ OK ឥឡូវយើងដោះម៉ាក់គេមើលហើយបន្តមកទៀតបាទយើងធ្វើការដោះជាមួយនឹងខ្ចៅបាទខ្ចៅអឺកន្លែងខាងក្រោមកាទៀម៉ាស៊ីនបាទដើម្បីបង្ហូរបាទប្រេងម៉ាស៊ីនហ្នឹងហើយអញ្ចឹងយើង OK យើងមូលខ្ចៅវាចេញមកគឺថាប្រេងម៉ាស៊ីនហ្នឹងគឺហូរចេញមកហើយអញ្ចឹងណាបាទ បាទឥឡូវហ្នឹងបន្ទាប់ពីយើងបាទបង្ហូរប្រេងម៉ាស៊ីនជោគជ័យហើយឥឡូវយើងធ្វើការបាទដោះជាមួយនឹងកន្លែងតម្រង់ប្រេងនៅនឹងអង្គនេះបាទកន្លែងតម្រង់ប្រេង PG1 គឺមានខ្ចៅ3គ្រាប់នៅនឹងអង្គនេះបាទសំខាន់ខ្ចៅទី1មួយនោះគឺវែងខុសគេបាទខែពេលហ្នឹងខ្ចៅពីរគ្រាប់ខាងលើគ្រាប់នោះគឺប៉ិនគ្នាទេអញ្ចឹងបាទឥឡូវយើងបាទធ្វើការដោះចេញមកគឺថាវាមានប្រេងម៉ាស៊ីនបាទខ្លះនៅក្នុងនឹងអញ្ចឹងណាអញ្ចឹង OK យើងធ្វើការបាទថងវាបាទកុំឲ្យវាហូរលេឡាក់បាទឥឡូវយើងយើងធ្វើការបាទខ្វេះជាមួយនឹងបាទតម្រង់ប្រេងចាស់បាទគឺថាប្រេងតម្រង់ប្រេងចាស់របស់ខ្ញុំគឺថាខ្មៅវ៉ាច់តែម្ដងបាទឥឡូវនេះយើងធ្វើការបាទញាត់ចូលជាមួយនឹងតម្រង់ប្រេងថ្មីបាទឥឡូវនេះយើងបិទបាទគម្របវាហ្នឹងហើយបាទនេះគឺខ្ចៅវែងងនេះបាទវែងសាហាវហើយនេះគឺជាខ្ចៅខ្លីបាទលើក្រោមនេះខ្ចៅប៉ុនគ្នា OK ឥឡូវយើងយើងបាទចាប់ចូលវិញទៅហើយអ្វីសំខាន់គឺយើងមូលគឺយើងមូលបាទអឺស្មារតីគ្នានឹងអង្គគ្នាបាទន័យថាយើងមូលបាទឆ្វេងស្ដាំមកជុំយើងមូលថាថានឹងអង្គគ្នាបាទបាទន័យថាយើងមូលមកជុំហ្នឹងគឺយើងមូលថាថាយើងអត់រឹតម្ដងហើយហ្មងទេបាទន័យថាយើងរឹតហ្នឹងគឺយើងរឹតបាទលើក្រោមឆ្វេងស្ដាំបាទហ្នឹងហើយកុំឲ្យវាទ្រុកខ្ចៅហើយណាមួយកន្លែងកាទៀម៉ាស៊ីនកាលណាយើងមូលខ្លាំងពេកបាទវាអាចនឹងដាច់ខ្ចៅអីហ្នឹងវីវបាទ OK ឥឡូវនេះយើងធ្វើការបាទជាមួយនឹងបាទដាក់ខ្ចៅចូលវិញកន្លែងហូបពេញម៉ាស៊ីនបន្តមកយើងបាទបើកម៉ាក់គេហ្នឹងហើយដាក់បាទជីឡើងដើម្បីហូបប្រេងម៉ាស៊ីនហ្នឹងហើយបាទឥឡូវនេះយើងធ្វើការបាទចាក់ជាមួយនឹងប្រេងម៉ាស៊ីនបាទម៉ូតូ7100បាទសំខាន់បាទគឺឈ្ងុយហ្នឹងហើយប្រេងម៉ាស៊ីនហ្នឹងឈ្ងុយហើយបាទល្អទៀតអញ្ចឹងណាអញ្ចឹងបាទខ្ញុំសម្រេចចិត្តថាចាក់ជាមួយនឹងប្រេងម៉ាស៊ីន7100យកមកប្រើទាំងអស់គ្នាពួកអីវាល្អដោយសារខ្ញុំតេស្តផ្ទាល់សំបីថាអត្រៃខ្ញុំក៏ខ្ញុំដាក់ពណ៌ហ្នឹងដែរដាក់ពណ៌ហ្នឹងគឺថាជី smooth ហ្នឹងហើយអត់ក្តៅម៉ាស៊ីនទី1ហើយអ្វីទី2ហ្នឹងគឺយើងប្រើយូរអឺប្រេងវាវាអត់សូវខ្មៅខ្លាំងទេហើយទី3ហ្នឹងគឺថាយើងប្រហូរប្រេងម៉ាស៊ីនមកវិញហ្នឹងគឺថាវាអត់បាត់ប្រេងទេអាចថាបាត់ដែរគ្រាន់តែបាត់តិចតួចអត់ដូចប្រភេទប្រេងម៉ាស៊ីនដែលមានតម្លៃធូរជាងហ្នឹងហើយនឹងវាអន់ជាងហ្នឹងអញ្ចឹងណាអ្នកនរគ្នាបាទឥឡូវហ្នឹងយើងធ្វើការបាទចាក់វាបញ្ចូលហើយសម្រាប់ម៉ូតូខ្ញុំខ្ញុំចាក់0.85អ្នកនរគ្នាបាទហ្នឹងហើយ OK ឥឡូវហ្នឹងយើងបាទសល់ប៉ុណ្ណាយើងទុកបន្ថែមថ្ងៃក្រោយអញ្ចឹងណា OK ឥឡូវយើងបាទហូរឲ្យវាហូរអស់ស្ដាយព្រោះប្រេងថ្លៃដែរ OK នេះឥឡូវយើងដោះដូរតម្រងឲ្យហើយអស់ហើយហ្នឹងហើយហើយយើងដូរប្រេងថ្មីសំខាន់នេះប្រេងចាស់របស់វាបាទប្រេងចាស់របស់វាគឺថាខ្មៅគួរសមដែរ ប្រេងនេះកាលមុនដូចជាដូរ7100ដែរតាបាទនេះពណ៌វាក្រហមដែរគាត់ថាប្រើយូរទៅឡើងខ្មៅអញ្ចឹងណាOK ដូចជាហើយ OK សក់អស់ហើយចឹងយើងបិទម៉ាក់គេចូលវិញមក OK ងាយងាយដូរខ្លួនឯងសំចៃលុយ ហ្នឹងហើយទិញប្រេងមកដូរខ្លួនឯងមកមានអីបាក់ឃើញទេប៉ុណ្ណឹងគឺ OK បាត់ហើយកប់ជួតិចមកថយហ៎ Nice ឥឡូវយើង OK ដូរដូរដូរប្រេងរួចរាល់ហើយបងប្អូនបាទអែមចឹងថ្ងៃនេះវីដេអូយើងមានប៉ុណ្ណឹងទេបាទងាយងាយដូរប្រេងខ្លួនឯងបាទអែម bye bye.